ដើម្បីរួមចំណែកនៅក្នុងការអភិវឌ្ឍសង្គមជាតិដែលផ្ដើមចេញពីយុវជននៅថ្ងៃនេះដែរកម្ពុជានិងសហរដ្ឋអាមេរិកបានរួមគ្នារៀបចំជាសិក្ខាសាលាអប់រំបែបអន្តរជាតិស្តីពីការកសាងអត្តចរិតជាវិជ្ជមានរបស់យុវជន សិក្ខាសាលាបែបអន្តរជាតិនេះ រៀបចំដោយក្រុមហ៊ុន Franklin Covey Education ប្រចាំកម្ពុជាដែលធ្វើបទបង្ហាញនិងពិភាក្សាដោយអ្នកជំនាញក្នុងវិស័យអប់រំល្បីៗទាំងនៅប្រទេសកម្ពុជានិងសហរដ្ឋអាមេរិក ដែលនេះគឺដើម្បីចែករំលែកចំណេះដឹងនិងជំរុញការស្វែងយល់ឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតទៅលើការកសាងផ្នត់គំនិតការពង្រឹងអត្តចរិតជាវិជ្ជមានដល់យុវជននិងជំរុញការចូលរួមអភិវឌ្ឍខ្លួនគ្រួសារសហគមន៍និងសង្គមជាតិកម្ពុជាទាំងមូលដោយឡែកអង្គការពេជ្រប៉ូឡែនបានលើកឡើងថាសិក្ខាសាលាក្នុងពេលនេះគឺត្រូវនឹងខ្លឹមសារដែលរាជរដ្ឋាភិបាលបានផ្ដោតសំខាន់ក្នុងនាមយើងគឺជាអ្នកអប់រំទាំងរដ្ឋនិងឯកជន ជឿជាក់ទាំងអស់គ្នាហើយនៅក្នុងអាណត្តិថ្មីនៃរាជរដ្ឋាភិបាលនេះផ្ដោតទៅលើការអភិវឌ្ឍអត្តចរិតទន្ទឹមនឹងនោះដែរកម្មវិធីទម្លាប់ល្អទាំង7របស់បុគ្គលឆ្នើមគឺបានជួយច្រើនសម្រាប់បច្ចុប្បន្នគឺបណ្ដុះបណ្ដាលទៅដល់យុវជនក្នុងនាមយើងជាអ្នកអប់រំត្រូវបន្តស្វែងយល់និងត្រូវចាប់អារម្មណ៍ការប្រើពាក្យនិយាយបច្ចុប្បន្នលេងនិយាយអំពីការអភិវឌ្ឍធនធានមនុស្សនោះទេគឺនិយាយអំពីការអភិវឌ្ឍមូលធនមនុស្ស ផ្ដោតខ្លាំងជាទីបំផុតទៅលើផ្នត់គំនិតអត្តចរិតសុខភាពរបស់សិស្សានុសិស្សដែលជាទំពាំងស្នងឫស្សីជាមួយនឹងគំនិតស្នេហាជាតិហើយសង្កត់បញ្ញត្តិរួមមួយទៅខ្ញុំបានគិតអ្នកខ្ញុំគិតថាយើងគិតទូនីតិរបស់យើងឲ្យលើសពីគ្រូយើងគិតទូនីតិរបស់យើងឲ្យលើសពីការបង្រៀនសិស្សក្នុងថ្នាក់ប៉ុន្តែយើងការកសាងអភិវឌ្ឍអ្នកដឹកនាំចំនួនថ្មីរបស់យើងទៅថ្នាក់មុខកន្លែងនឹងយើងគិតទៅដល់ យើងកាត់ផត់ហើយហើយយើងជារិស័យវិញពេលខ្លះយើងកាន់តែមកចាក់ពីមកហើយមិនតែទៅពេលទៅទំនុននៃប្រទេសរបស់យើងវាកាន់តែធ្ងន់អញ្ចឹងយើងអាចពុកពេលតែការិស័យថ្មីប្រកាសជាថារិស័យរបស់យើងដែលដាំចំនួនក្រោយហ្នឹងទំពាំងរបស់យើងហ្នឹងគឺមុំជាងយើងនៅពេលពុតជាជាមួយបណ្ដាប្រទេសជិតខាងបាទអញ្ចឹងគាត់ថាគ្មានអ្វី ក្រៅពីការកសាងផ្នត់គំនិតអន្តរជាតិត្រឹមត្រូវទេពោលទៅមានចំណេះក៏ដោយមានជំនាញក៏ដោយប៉ុន្តែអត្តចរិតផ្នត់គំនិតមិនសមស្របត្រឹមត្រូវខ្ញុំគិតថាក៏អាចអភិវឌ្ឍប្រទេសជាតិបានដែរហើយខ្ញុំគិតថានោះក៏ជាយុទ្ធនាការរបស់រដ្ឋាភិបាលក្រសួងអប់រំរបស់យើងសម្ដេចក៏បានកត់មានប្រសាសន៍ណែនាំជាបន្តបន្តដែរយើងមិនអាចនៅក្នុងប្រព័ន្ធចាស់យើងត្រូវគិតប្រព័ន្ធថ្មីនិងការអប់រំទូទាំងប្រព័ន្ធយើងប្រសិនបើយើងចង់ប
ជាវិជ្ជមានចម្រុះមកបាទដើម្បីចូលរួមបញ្ចាក់ជាពិសេសគឺដោតទៅលើថាតើយើងអភិវឌ្ឍណត់កម្រិតអត្តចរិតយុវជនរបស់យើងសិស្សរបស់យើងដោតរបៀបណាដើម្បីប្រកាសជាថាគាត់ជាទំពាំងដ៏មុំដែលអាចជាសិស្សដ៏ខ្លាំងដើម្បីត្រូវសេដ្ឋកិច្ចរបស់យើងសូមបញ្ជាក់ផងដែរថាចំពោះវាគ្មិនចូលរួមនៅក្នុងសិក្ខាសាលាអប់រំបែបអន្តរជាតិ ដែលស្ដីពីការកសាងអត្តចរិតជាវិជ្ជមានរបស់យុវជនដើម្បីចូលរួមអភិវឌ្ឍសង្គមជាតិគឺមានអង្គការបច្ចុប្បន្នអគ្គនាយកក្រុមហ៊ុន Westline Education Group និងជាប្រធាន Franklin Covey Education ប្រចាំកម្ពុជាក្នុងនោះក៏មានអាចារ្យដំបន្តតាន់មុនីវ័នដែលជាអនុប្រធានសភាប្រជាកម្មកម្ពុជានិងជាសមាជិកគណៈកម្មាធិការកណ្ដាលនៃសហភាពសហព័ន្ធយុវជនកម្ពុជាផងដែរ